មិត្តភក្តិអញ្ចឹងដែរលេងអឺតាចាំអញណែនាំហើយយើងស្គាល់សំខាន់អញបងនេះមិត្តភក្តិអូនវាឈ្មោះនិតនិតនៅសំខាន់អញហឺសួស្ដីបងបាទសួស្ដីអត់ទេខំមកលើពីអ្នកនឹងនិយាយគ្នានឹងខ្ញុំណាខ្ញុំទៅលើទូរស័ព្ទផ្លែអ្នកបងធ្វើបងឯងមួយបងឯងធ្វើសង្សារពីហងឯងមិនដឹងរឿងពីអត់វាសន័យតែប្រុសច្រើនណាស់មួយថ្ងៃទៅមួយថ្ងៃសង្សារពីដូរមករហូតខ្ញុំដើមវាខ្វះគេហ៎បងណែងក៏ដូចខ្ញុំអត់បងសង្ស័យនឹងមួយថ្ងៃនេះបងឯងបងឯងសុំវាបែកគ្នាហើយយើងធ្វើសង្សារបងគិតអញ្ចឹងដែរតាអត់ធ្វើស្ងាយបែកគ្នាមិនមិនពោះមិនមិនចរិតថោកមិនបានឯងធ្វើចឹងឯងមិនភ័យឯងហ៎